តើអ្នកជឿទេ នៅលើពិភពលោកមានកោះមួយដែលផ្ទះស្ទើរតែទាំងអស់លាបពណ៌សនិងមានដំបូលពណ៌ខៀវនៅពេលថ្ងៃលិចមេឃប្រែជាពណ៌មាសនិងពណ៌ទឹកក្រូចធ្វើឲ្យកន្លែងនេះក្លាយជាទីកន្លែងរ៉ូមែនទិកបំផុតមួយក្នុងពិភពលោកថ្ងៃនេះយើងនឹងស្វែងយល់អំពី Santorini ដែលជាកោះដ៏ល្បីល្បាញរបស់ប្រទេសក្រិក Santorini ស្ថិតនៅក្នុងសមុទ្រអេយៀនភាគខាងត្បូងនៃប្រទេសក្រិកកោះនេះតូចប៉ុន្តែមានភាពល្បីល្បាញទូទាំងពិភពលោកដោយសារទេសភាពដ៏ស្រស់ស្អាតនិងផ្ទះពណ៌សដែលសង់នៅលើច្រាំងថ្មខ្ពស់រៀងរាល់ឆ្នាំមានភ្ញៀវទេសចររាប់លានអ្នកមកទស្សនាកោះនេះតើអ្នកធ្លាប់ឆ្ងល់ទេហេតុអ្វីផ្ទះនៅទីនេះស្ទើរតែទាំងអស់មានពណ៌សពណ៌សជួយឆ្លុះកម្ដៅព្រះអាទិត្យធ្វើឲ្យផ្ទះត្រជាក់ជាងនៅរដូវក្ដៅចំណែកដំបូលពណ៌ខៀវត្រូវបានគេចាត់ទុកថាជាពណ៌តំណាងឲ្យសមុទ្រនិងមេឃហើយក៏សមស្របនឹងទង់ជាតិរបស់ប្រទេសក្រិកផងដែរ Santorini មិនមែនជាកោះធម្មតាទេកាលពីប្រហែល3500ឆ្នាំមុនមានការផ្ទុះភ្នំភ្លើងដ៏ធំមួយដែលបានផ្លាស់ប្ដូររូបរាងកោះការផ្ទុះនោះបានបង្កើតជាច្រាំងថ្មខ្ពស់និងឈូងសមុទ្រដ៏ស្រស់ស្អាតដែលយើងឃើញសព្វថ្ងៃកន្លែងល្បីបំផុតនៅ Santorini គឺទីក្រុង Ware ទីនេះមានផ្លូវតូចផ្ទះពណ៌សនិងព្រះវិហារដែលមានដំបូលពណ៌ខៀវនៅពេលល្ងាចមនុស្សរាប់ពាន់នាក់មកប្រមូលផ្ដុំគ្នាដើម្បីមើលថ្ងៃលិចដែលត្រូវបានគេចាត់ទុកថាជាមួយក្នុងចំណោមថ្ងៃលិចដ៏ស្រស់ស្អាតបំផុតលើពិភពលោកនៅ Santorini អ្នកអាចដើរលេងតាមផ្លូវតូចថតរូបជាមួយផ្ទះពណ៌សជិះទូកជុំវិញកោះហែលទឹកនៅឆ្នេរខ្សាច់ខ្មៅដែលកើតឡើងពីភ្នំភ្លើងភ្លក់ម្ហូបបែបក្រិចប្រសិនបើអ្នកចូលចិត្តទេសភាពសមុទ្រស្ថាបត្យកម្មស្រស់ស្អាតនិងថ្ងៃលិចដ៏អស្ចារ្យ Santorini គឺជាកន្លែងមួយដែលគួរតែទៅទស្សនាយ៉ាងហោចណាស់ម្ដងក្នុងជីវិតវាមិនត្រឹមតែជាកន្លែងសម្រាប់ថតរូបប៉ុណ្ណោះទេប៉ុន្តែក៏ជាកន្លែងដែលមានប្រវត្តិសាស្ត្រនិងធម្មជាតិគួរឲ្យចាប់អារម្មណ៍ផងដែរបើអ្នកមានឱកាសតើអ្នកចង់ទៅលេង Santorini ដែរឬទេសូម comment ប្រាប់ខ្ញុំផងបើអ្នកចូលចិត្តវីដេអូបែបស្វែងយល់ពីកន្លែងអស្ចារ្យជុំវិញពិភពលោកសូមចុច Like Subscribe និង Share ដើម្បីគាំទ្រ Channel របស់យើងសូមអរគុណហើយជួបគ្នានៅវីដេអូបន្ទាប់។